ចិនទទួលសម្ពាធកាន់តែខ្លាំងពីសហគមន៍អន្តរជាតិក្រោយពីច្បាប់សន្តិសុខជាតិហុងកុងត្រូវបានអនុម័តចង់នឹងថាតើហេតុអ្វីបានជាសហគមន៍អន្តរជាតិនឹងខ្វល់ខ្វាយខ្លាំងម្ល៉េះពីវិធានការរបស់ចិននៅក្នុងការដាក់ឲ្យអនុវត្តច្បាប់សន្តិសុខជាតិនៅក្នុងទឹកដីហុងកុងថាតើសម្ពាធរបស់អន្តរជាតិលើប្រទេសចិនមានអ្វីខ្លះហើយចិនវិញប្រឆាំងតបតអ្វីខ្លះត្រឡប់ទៅវិញដើម្បីជ្រាបពីចម្លើយតាក់ទងទៅនឹងសំណួរទាំងអស់ន
ចំពោះបញ្ហាតាក់ទងទៅនឹងច្បាប់សន្តិសុខជាតិរបស់ចិនបាននឹងកំពុងខ្លាយទៅជាប្រធានបទយ៉ាងក្តៅគគុកមែនទែននៅប៉ុន្មានថ្ងៃចុងក្រោយនេះចិនទទួលសម្ពាធកាន់តែខ្លាំងឡើងពីសហគមន៍អន្តរជាតិក្រោយពីសភាចិនបានអនុម័តលើច្បាប់ជាផ្លូវការរួមមក កំអន់មុននឹងអភិភាក្សាស៊ីជម្រៅស្ដីអំពីប្រធានបទនេះជាបឋមខ្ញុំចង់ឲ្យកំអន់រំលឹកត្រួតត្របន្តិចថាតើច្បាប់សន្តិសុខជាតិរបស់ចិននេះបានចែងអំពីអ្វីខ្លះចា៎កំហុងដោយកំហុងលើកឡើងមិនខុសនោះទេផែនការរបស់ចិនក្នុងការដាក់ឲ្យអនុវត្តច្បាប់សន្តិសុខជាតិហុងកុងពិតជាប្រធានបទក្តៅនិងទទួលបានការចាប់អារម្មណ៍ខ្លាំងមែនទែននៅមួយរយៈពេលចុងក្រោយនេះ រដ្ឋាភិបាលចិនដីគោកនឹងបានធ្វើឲ្យអ្នកប្រជាធិបតេយ្យហុងកុងក៏ដូចជាសហគមន៍អន្តរជាតិជាច្រើនទៀតដែរមានការភ្ញាក់ផ្អើលនិងស្រឡាំងកាន់ខ្លាំងតាំងតែពីបានលើចិនដាក់ស្នើច្បាប់នេះដំបូងកាលពីថ្ងៃសុក្រទី21ពីឧសភាកន្លងទៅនៅក្នុងកិច្ចប្រជុំសភាពេញអង្គរបស់សភាប្រជាជនចិនពីហុងនៅពេលនេះគេនៅមិនទាន់ដឹងនៅឡើយនោះទេអំពីខ្លឹមសារពឹសដាទាំងអស់ដែលត្រូវបានកំណត់ឬក៏ចែងនៅក្នុងច្បាប់សន្តិសុខជាតិ
ដោយគណៈកម្មាធិការជាតិអនុម័តការពីថ្ងៃប្រហោះម្សិលមិញនេះក៏ជាការអនុម័តលើសេចក្តីព្រៀងច្បាប់តែប៉ុណ្ណោះ យ៉ាងណាក៏ដោយគំហងគេដឹងថាច្បាប់សន្តិសុខជារបស់ចិននេះមានគោលដៅសំខាន់ប្រឆាំងទៅនឹងអំពើក្បត់ជាតិការធ្វើវិធានសាសនានិងប្រឆាំងទៅនឹងអំពើភេរវកម្មបូករួមទាំងសកម្មភាពទាំងឡាយណាដែលបង្កជាគ្រោះថ្នាក់ដល់សន្តិសុខជាតិច្បាប់សន្តិសុខនេះក៏អនុញ្ញាតផងដែរឲ្យភ្នាក់ងារសន្តិសុខចិនអាចធ្វើប្រតិបត្តិការណាមួយដោយបើកចំហនៅលើទឹកដីហុងកុងចំណុចនេះគឺជាផ្នែកមួយដ៏សំខាន់បំផុតដែលធ្វើឲ្យប្រជាជនហុងកុងហើយន
ដែលបានបង្កើតការប្រឹងប្រែងរួមគ្នាដើម្បីទទួលខុសត្រូវលើផ្នែកសន្តិសុខតែម្ដង ហេតុដូចនេះហើយកំហុងបានជាគេមានការបារម្ភកាន់តែខ្លាំងឡើងថាស្វ័យភាពហើយនិងសិទ្ធិសេរីភាពរបស់ដែនដីហុងកុងអាចឈានដល់ទីបញ្ចប់ហើយ នៅត្រង់ចំណុចនេះដែរខ្ញុំចង់រំលឹកជូនបន្តិចថាចិនបានលើកឡើងពីផែនការដាក់ឲ្យអនុវត្តនៅច្បាប់សន្តិសុខជាតិនេះឡើងបន្ទាប់ពីមានបាតកម្មតវ៉ាពីសកម្មជនប្រជាធិបតេយ្យហុងកុងរយៈពេល ចាក់កំអន់ចិនទទួលរងសម្ពាធកាន់តែច្រើនពីសហគមន៍អន្តរជាតិក្រោយពីច្បាប់សន្តិសុខជាតិហុងកុងត្រូវបានអនុម័តក៏ប៉ុន្តែមួយវិញទៀតសំណុំរឿងហុងកុងនេះត្រូវបានគេយកទៅជជែកពិភាក្សាគ្នាផងដែរនៅក្នុងក្រុមប្រឹក្សាសន្តិសុខទៅតាមសំណើរបស់សហរដ្ឋអាមេរិកនិងអង់គ្លេសបន្ថែមចឹងឯងកំអន់ ពិតមែនហើយកឹមហុងបន្ទាប់ពីត្រូវជាប់គាំងម្ដងដោយមានការប្រឆាំងជំទាស់ពីសំណាក់ចិនសំណុំរឿងហុងកុងនេះនៅទីបំផុតទៅត្រូវបានគេយកទៅពិភាក្សាគ្នាហើយនៅក្នុងក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិទៅតាមសំណើរបស់ប្រទេសអាមេរិកនិងអង់គ្លេស បតាមប្រភពពីមន្ត្រីទូតជាច្រើនប្រាប់ទីភ្នាក់ងារសារព័ត៌មានបារាំង AFP ប្រទេសជាសមាជិករបស់ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិនិងធ្វើការជជែកពិភាក្សាគ្នាជាលក្ខណៈមិនផ្លូវការមួយពាក់ព័ន្ធទៅនឹងរឿងចិនហើយនឹងហុងកុងនេះនៅថ្ងៃសុក្រនេះក៏ប៉ុន្តែរហូតមកទល់ពេលនេះលទ្ធផលនៃការប្រជុំយ៉ាងណានោះគេនៅមិនទាន់ដឹងនៅឡើយនោះទេកំហុង ក្រៅតែពីបានសហការជាមួយនឹងអាមេរិកក្នុងការស្នើឲ្យមានការពិភាក្សាគ្នាស្ដីអំពីសំណុំរឿងហុងកុងនៅឯក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិប្រទេសអង់គ្លេសដែលជាអតីតប្រទេសអាណានិគមនៅហុងកុងក៏ក្រុងផងដែរផ្ដល់សិទ្ធិពិសេសដល់ប្រជាជនហុងកុងទាំងឡាយណាដែលកាន់លិខិតឆ្លងដែនអង់គ្លេស
រដ្ឋមន្ត្រីការបរទេសអង់គ្លេសគឺលោកដូមីនីករ៉ាបបានបាននិយាយថាអង់គ្លេសនឹងជួយត្រួតត្រាយផ្លូវសម្រាប់ប្រជាជនហុងកុងដែលកាន់លិខិតឆ្លងដែនអង់គ្លេសក្នុងការសុំសញ្ជាតិអង់គ្លេសទៀតផងប្រសិនណាបើចិនមិនពន្យាផែនការដាក់ឲ្យអនុវត្តនៅច្បាប់សន្តិសុខជាតិនៅក្នុងទឹកដីហុងកុងនោះទេ សេចក្តីប្រកាសរបស់លោករដ្ឋមន្ត្រីការបរទេសអង់គ្លេសខាងលើនេះបានធ្វើឡើងភ្លាមៗបន្ទាប់ពីប្រទេសអង់គ្លេសសហរដ្ឋអាមេរិកអូស្ត្រាលីហើយនិងប្រទេសកាណាដាបានចេញនូវសេចក្តីថ្កោលទោសរួមគ្នាមួយចំពោះផែនការចុងក្រោយរបស់ទីក្រុងនៅពេលកាំងពាក់ព័ន្ធនឹងហុងកុង ចាក់កំអន់ជាសំណួរចុងក្រោយឃើញថាសហគមន៍អន្តរជាតិនឹងបន្តដាក់សម្ពាធលើចិនកាន់តែខ្លាំង ហើយចាស់ចិនវិញកំអន់ថាតើចិននឹងបានឆ្លើយតបអ្វីខ្លះទៅនឹងប្រតិកម្មរបស់សហគមន៍អន្តរជាតិនេះចា៎រហូតមកទល់នឹងពេលនេះប្រទេសចិននៅតែរក្សាគោលជំហររបស់ខ្លួននឹងដើរទៅមុខមិនថយក្រោយឡើយជំវិញផែនការដាក់ឲ្យអនុវត្តនៅច្បាប់សន្តិសុខជាតិនៅក្នុងទឹកដីហុងកុង ចិនមិនបានបង្ហាញកាយវិការខ្វល់ខ្វាយឬក៏ព្រួយបារម្ភណាមួយបន្តិចសោះឡើយនៅចំពោះមុខសហគមន៍អន្តរជាតិ មិនតែប៉ុណ្ណោះកំហុងប្រទេសចិនថែមទាំងបានស្ដីបន្ទោសបរទេសថាបានបញ្ឆេះឲ្យមានចលនាប្រឆាំងតវ៉ានិងបង្កើតជាភាពវឹកវរនៅក្នុងទីក្រុងហុងកុងដែលជាដែនដីពាក់កណ្ដាលស្វយ័តរបស់ចិននិងជាដែនដីដែលមានប្រជាជនប្រមាណជា7.3លានសែននាក់ ខុសផ្ទុយស្រឡះពីសហគមន៍អន្តរជាតិដែលនិយាយថាច្បាប់សន្តិសុខជាតិរបស់ចិននឹងបញ្ចប់ស្វ័យភាពសិទ្ធិសេរីភាពរបស់ហុងកុងរដ្ឋាភិបាលចិនបានអះអាងថាច្បាប់នេះបង្កើតឡើងក្នុងគោលបំណងការពារផលប្រយោជន៍ការពារសន្តិភាពនិងស្វ័យភាពនៅហុងកុងបើតាមទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួច្បាប់សន្តិសុខជាតិហុងកុងនេះនឹងផ្ដោតសំខាន់តែលើការប្រឆាំងទៅនឹងជនមួយក្តាប់តូចជាជនមួយក្តាប់តូចដែលចិនសង្ស័យថាបានប្រព្រឹត្តនៅ